សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីពិតជាខ្លាំងមែនទូកមកពីវត្តស្វាយអណ្ដែតចំនួន2មានសុតយៈនិងហនុមានជាអ្នកអំមានទូកចំនួន2មកពីវត្តស្វាយអណ្ដែតដែលនឹងត្រូវចូលរួមប្រកួតក្នុងព្រះរាជពិធីបុណ្យអំទូកឆ្នាំ2018នេះដែលមានឈ្មោះថាមហិទ្ធិឫទ្ធិកំហែងជ័យបារមីវត្តស្វាយអណ្ដែតទូកងោវែងចំណុះ72នាក់និងទូកមួយទៀតមានឈ្មោះថាជាតិសែនជ័យបារមីស្រីខ្មៅទូកខ្លីចំណុះ22នាក់អ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺកីឡាករចំណុះទូកទាំងពីរនេះមានសុទ្ធសឹងតែជាតួល្ខោនខោលដូចជាតួយក្សតួហនុមាននិងអ្នកលេងភ្លេងជាដើមគូឯកសម្គាល់ផងដែរថាវត្តស្វាយអណ្ដែតស្ថិតនៅ15គីឡូម៉ែត្រពីកំពង់ចម្លងអរិយខ្សាន់សហគមន៍វត្តស្វាយអណ្ដែតត្រូវបានល្បីល្បាញថាគឺជាវត្ថុដែលបានរក្សាទម្រង់ល្ខោនខោលមួយបែបនិងបានប្រារព្ធពិធីរំលឹកគុណគ្រូដែលមានការសម្ដែងល្ខោនខោលនេះជារៀងរាល់ឆ្នាំតាមរយៈព្រះចៅអធិការវត្តស្វាយអណ្ដែតទូកងោដែលមានឈ្មោះថាមហិទ្ធិឫទ្ធិកំហែងជ័យបារមីវត្តស្វាយអណ្ដែតគឺជារំលឹកគុណដល់លោកតាកំហែងដែលគឺជាតួអង្គសម្ដែងស្ដេចស្វាដ៏ប៉ិនប្រសប់និងជាទីគោរពរបស់អ្នកស្រុកនេះផងដែរចាពិតជាប្លែកមែនទែនកីឡាករដែលអំទូកទាំងពីរនេះមកពីវត្តស្វាយអណ្ដែតមុននឹងធ្វើការប្រកួតពួកគាត់ទាំងអស់គ្នាបានសម្ដែងនៅល្ខោនខោលដើម្បីរំលឹកគុណគ្រូដែលមានតួអង្គដូចជាហនុមានយក្សក៏ដូចជាព្រះរាមផងដែរចាអ្វីដែលយើងគួរតែចាប់អារម្មណ៍នោះគឺកីឡាករប្រណាំងទូកចាមួយក្រុមនេះគាត់គឺជាក្រុមមួយដែលរក្សាទម្រង់ល្ខោនខោលមួយបែបចានឹងប្រារព្ធពិធីរំលឹកគុណគ្រូដែលមានការសម្ដែងជារៀងរាល់ឆ្នាំការធ្វើបែបនេះគឺដើម្បីរំលឹកគុណដល់លោកតាកំហែងចាដែលគឺជាតួអង្គសម្ដែងស្ដេចស្វាដ៏ប៉ិនប្រសប់និងជាទីគោរពរបស់អ្នកស្រុកនៅទីនោះផងដែរចាហើយតកតិននឹងអត្ថបទនេះក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតចាសូមអរគុណសូមគោរពលា